អ្នកវិភាគនិងមន្ត្រីបពប្រឆាំងថាលោកហ៊ុនសែនត្រូវការការគាំទ្រពីវៀតណាមដើម្បីឲ្យកូនប្រុសបន្តតំណែងនាយករដ្ឋមន្ត្រីពីលោកសាជីវកម្មនៅក្រសួងការងារដោះស្រាយបញ្ហាសុខភាពរថយន្តដឹកកម្មករទៅធ្វើការឲ្យបានឆាប់តំណាងរដ្ឋាភិបាលស្រមោរបស់ភូមាថាបើចង់រកដំណោះស្រាយវិបត្តិនយោបាយនៅភូមាលោកហ៊ុនសែនត្រូវស្ដាប់សំឡេងបរតភូមាសកម្មជនការពារព្រៃឈើស្នើឲ្យអាជ្ញាធរចាត់វិធានការបង្ក្រាបបទល្មើសព្រៃឈើនៅខេត្តស្ទឹងត្រែងរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចា៎ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឹស្ដាចាលោកនាងជាទីមេត្រីអ្នកវិភាគនយោបាយនិងមន្ត្រីបកប្រឆាំងមើលឃើញថាដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីថ្មីរបស់វៀតណាមលោកវៀងសុងហ្វុកមកកម្ពុជាបង្ហាញថាវៀតណាមកំពុងរៀបចំពង្រឹងឥទ្ធិពលរបស់ខ្លួនទៅលើមេដឹកនាំជំនាន់ក្រោយនៅកម្ពុជាការលើកឡើងនេះធ្វើឡើងស្របពេលដែលមេដឹកនាំវៀតណាមរូបនេះបានទទួលទានអាហារពេលព្រឹកជាមួយលោកហ៊ុនសែននិងកូនប្រុសទាំង3របស់លោកហើយព្រឹត្តិការណ៍នេះគឺកាត់ឡើងតែ2ថ្ងៃនៅមុនសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាដែលគ្រោងធ្វើនៅថ្ងៃទី24ខែធ្នូដើម្បីសម្រេចលើកបេក្ខភាពនាយករដ្ឋមន្ត្រីរបស់គណៈបកនេះជាពិសេសគឺបេក្ខភាពបន្តអំណាចពីឪពុករបស់លោកហ៊ុនម៉ាណែតចានអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះអ្នកវិភាគនិងមន្ត្រីបកប្រឆាំងលើកឡើងថាដើម្បីការពារអំណាចតវងត្រកូលលោកហ៊ុនសែននឹងនៅតែបន្តបម្រើមហិច្ឆតានយោបាយរបស់វៀតណាមតវងត្រកូលដែរអ្នកវិភាគនយោបាយដែលភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាមេដឹកនាំវៀតណាមកំពុងពង្រឹងឥទ្ធិពលបន្ថែមទៀតមកលើមេដឹកនាំខ្មែរបច្ចុប្បន្ននិងជំនាន់ក្រោយដើម្បីសម្រេចបាននូវនយោបាយបន្តគ្រប់គ្រងកម្ពុជាតទៅទៀតលោកថាអ្នកដែលចំណេញពីគោលនយោបាយរបស់វៀតណាមគឺមានតែលោកហ៊ុនសែនបកពួកនិងក្រុមគ្រួសារចំណែកប្រទេសជាតិនិងពលរដ្ឋទូទៅមិនទទួលបានផលប្រយោជន៍ពីទំនាក់ទំនងនេះឡើយផ្ទុយទៅវិញមានតែការខាតបង់លោកហ៊ុនសែននៅតែរក្សាឋានៈរបស់គាត់ជាអ្នកបម្រើមហិច្ឆតារបស់វៀតណាមក្នុងការក្តោបក្តាប់ប្រទេសកម្ពុជាដដែលទី1វៀតណាមព្យាយាមរៀបចំការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាពីអ្នកចំនួនបច្ចុប្បន្នទៅអ្នកចំនួនថ្មីឲ្យរៀបរយកុំឲ្យមានបញ្ហាសេណារីយ៉ូនៃការមកដល់របស់ប្រធានរដ្ឋវៀតណាមវាកើតឡើងតែ2ថ្ងៃនៅមុនពេលដែលគណៈបកប្រជាជនកម្ពុជានឹងប្រកាសរចនាសម្ព័ន្ធថ្មីនៃអ្នកចំនួនក្រៅរបស់ខ្លួនហើយទី2គេរៀបចំរួចជាស្រេចទៅហើយនៅកិច្ចព្រមព្រៀងរវាងកម្ពុជានិងវៀតណាមគឺកម្ពុជាក្រោមការដឹកនាំរបស់គណៈបកប្រជាជននឹងហើយនឹងកុម្មុយនីសវៀតណាមដែលក្នុងកិច្ចព្រមព្រៀងទាំងអស់ហ្នឹងខ្ញុំមើលឃើញចូលរណសេការទូតរណសេប្រជាសាសរណសេសេដ្ឋកិច្ចរណសេវប្បធម៌រណសេកងទ័ពបែបចារកម្មដែលវៀតណាមនឹងគ្រប់គ្រងកាន់កាប់ប្រទេសកម្ពុជាយ៉ាងងាយតាមរយៈស្នាដៃនៃការដឹកនាំរបស់លោកហ៊ុនសែនទៅអ្នកចំនួនថ្មីប្រធានាធិបតីថ្មីរបស់ប្រទេសវៀតណាមលោកងូវៀនសួនហ្វុកបានបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃនៅកម្ពុជាកាលពីថ្ងៃទី22ខែធ្នូម្សិលមិញនៅថ្ងៃបញ្ចប់នោះលោកបានទៅទទួលទានអាហារពេលព្រឹកដល់ផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកូនប្រុសទាំង3របស់លោកហ៊ុនសែនមានលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណិតនិងលោកហ៊ុនម៉ានីក៏ត្រូវលោកហ៊ុនសែននាំទៅជួបលោកងូវៀនសួនហ្វុកដែររឿងនេះកើតឡើងតែ2ថ្ងៃប៉ុណ្ណោះនៅមុនសន្និបាតគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាដែលគ្រោងនឹងធ្វើនៅថ្ងៃទី24ខែធ្នូដើម្បីសម្រេចលើបេក្ខភាពនាយករដ្ឋមន្ត្រីរបស់គណៈបកនេះជាពិសេសគឺបេក្ខភាពបន្តអំណាចពីឪពុករបស់លោកហ៊ុនម៉ាណែតសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាឲ្យដឹងថាក្នុងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីថ្មីរបស់វៀតណាមនៅកម្ពុជានេះភាគីទាំងពីរបានព្រមព្រៀងលើការពន្យារការទទួលស្គាល់គ្នាទៅវិញទៅមកលើលិខិតឆ្លងដែននិងវិញ្ញាបនបត្រចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ការជំរុញបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិសុខាភិបាលអប់រំនិងវិស័យយុត្តិធម៌ជាមួយគ្នានោះមានឯកសារចំនួន7ត្រូវបានចុះហត្ថលេខាដែលរួមមានផែនការសហប្រតិបត្តិការឆ្នាំ2022រវាងក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងនគរបាលវៀតណាមផែនការសហប្រតិបត្តិការឆ្នាំ2022រវាងក្រសួងការពារជាតិកំណត់ហេតុកិច្ចប្រជុំលើកទី19របស់គណៈកម្មការចម្រុះកម្ពុជាវៀតណាមស្ដីពីកិច្ចសហប្រតិបត្តិការលើវិស័យសេដ្ឋកិច្ចវប្បធម៌វិទ្យាសាស្ត្រនិងបច្ចេកវិទ្យាកំណត់ហេតុនៃកិច្ចប្រជុំរវាងគណៈកម្មការព្រំដែនចម្រុះកម្ពុជាវៀតណាម
អនុសារណៈនៃកិច្ចព្រមព្រៀងស្តីពីកិច្ចសហប្រតិបត្តិការលើវិស័យអប់រំសម្រាប់ឆ្នាំ2020-2021និងឆ្នាំ2022អនុសារណៈនៃការយោគយល់គ្នារវាងកម្ពុជាវៀតណាមស្តីពីការបញ្ចប់ការចរចាបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មតាមព្រំដែនកម្ពុជាវៀតណាមនិងផែនការសកម្មភាពឆ្នាំ2022-2023រវាងក្រសួងយុតិធម៌នៃប្រទេសទាំងពីរជាមួយគ្នានេះភាគីទាំងពីរក៏បានពិភាក្សាពីជំហររួមគ្នាក្នុងការរក្សាសន្តិភាពនៅក្នុងតំបន់សមុទ្រចិនខាងត្បូងនិងការប្រើប្រាស់ប្រកបដោយចីរភាពនៃធនធានទឹកទន្លេមេគង្គលើសពីនេះភាគីវៀតណាមបានជូនពរឲ្យកម្ពុជាជោគជ័យនៅក្នុងការបោះឆ្នោតនៅក្នុងឆ្នាំ2022និងឆ្នាំ2023ខាងមុខតាក់ទងនឹងរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរសារនៅលើ Facebook អមដោយរូបភាពទទួលទានអាហារពេលព្រឹករវាងរូបលោកនិងកូនប្រុសទាំង3ជាមួយនឹងមេដឹកនាំវៀតណាមថាលោកអរគុណដែលមេដឹកនាំវៀតណាមអះអាងថានឹងគាំទ្រកម្ពុជាឲ្យបានជោគជ័យនៅក្នុងកិច្ចប្រជុំអាស៊ាននាពេលខាងមុខក្នុងនាមកម្ពុជាជាប្រធានរបស់អាស៊ានតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាតមើលឃើញថាការណែនាំលោកហ៊ុនម៉ាណែតទៅមេដឹកនាំថ្មីរបស់ប្រទេសវៀតណាមនៅពេលនេះគឺជាសញ្ញាបញ្ជាក់ថាបេក្ខភាពនាយករដ្ឋមន្ត្រីរបស់លោកហ៊ុនម៉ាណែតកំពុងការពារដោយវៀតណាមហើយលោកហ៊ុនសែនអាចពឹងពាក់ឥទ្ធិពលរបស់មេដឹកនាំវៀតណាមដោះស្រាយភាពប្រទាំងប្រទើសនៅក្នុងបកពាក់ព័ន្ធនឹងបេក្ខភាពកូនប្រុសជានាយករដ្ឋមន្ត្រីតវងត្រកូលនេះទីមួយអំណាចរបស់លោកហ៊ុនសែនការក្តាប់ក្នុងកណ្ដាប់ដៃរបស់គាត់អំណាចក្នុងបកប្រជាជនអំណាចរបស់គាត់ខ្លាំងពួកគាត់កំពុងដឹកនាំប្រទេសជានាយករដ្ឋមន្ត្រីហើយមួយទៀតមេដឹកនាំយូរហ្នឹងក៏ទទួលស្គាល់លោកហ៊ុនម៉ាណែតហ្នឹងជាបេក្ខជននាយករដ្ឋមន្ត្រីបន្តអវេនពីបន្តពីលោកហ៊ុនសែនបើប្រកាសជាភាគីលោកសខេងភាគីលោកពាបាញ់លោកសៃឈុំពិបាកនឹងបដិសេធមិនទទួលស្គាល់លោកហ៊ុនម៉ាណែតណាព្រោះវៀតណាមក៏យល់ថាធម្មតាសត្វឈើជ្រុះមិនឆ្ងាយពីគល់ណាបើឪពុករបស់គាត់បម្រើវៀតណាមស្មោះស្ម័គ្រស្មោះត្រង់លើពីនេះលោកអ៊ុំសំអាតមើលឃើញថាកម្ពុជានិងវៀតណាមកំពុងពន្លឿនការបោះបង្គោលព្រំដែនដីគោកដែលនៅសេសសល់ចំនួន 16% នោះឲ្យបានចប់សពគ្រប់ដើម្បីឈានទៅកំណត់ព្រំដែនទឹករវាងប្រទេសទាំងពីរបន្តទៀតលោកអ៊ុំសំអាតនៅតែចោទប្រកាន់ថាការបោះបង្គោលព្រំដែនរវាងប្រទេសទាំងពីរដោយពុំមានស្ថាប័នឯករាជ្យណាមួយចូលរួមគឺធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីទៅឲ្យប្រទេសវៀតណាមនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington ចាលូននាងជាទីមេត្រីពាក់ព័ន្ធនឹងគម្រោងទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅប្រទេសភូមាប្រជាប្រដ្ឋភូមាចាប់ផ្ដើមផ្ទុះកំហឹងចំពោះលោករហូតឈានដល់ការជន់ឈ្លីនិងដុតរូបថតរបស់លោកដើម្បីប្រឆាំងនឹងគម្រោងជួបជាមួយនឹងមេដឹកនាំរបបសឹកភូមាលោកមីនអងឡាំងមន្ត្រីបកប្រឆាំងនិងអ្នកតាមដានស្ថានភាពនយោបាយថាលោកហ៊ុនសែនកំពុងតែធ្វើឲ្យកម្ពុជាអាម៉ាស់នៅក្នុងសមាគមអាស៊ានហើយនឹងឆាកអន្តរជាតិទៅសារទៅតកតងនឹងមេដឹកនាំបដិការដែលរងការរិះគន់និងការដាក់ទណ្ឌកម្មពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យចាប់ពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះនិស្សិតភូមិមាននៃសាកលវិទ្យាល័យយ៉ាដាណាផនចាប់ផ្ដើមធ្វើយុទ្ធនាការជាបន្តបន្ទាប់ដូចជាការជន់ឈ្លីនឹងដុតរូបថតលោកហ៊ុនសែននៅតាមទីសាធារណៈយុទ្ធនាការទាំងនេះធ្វើឡើងក្រោយពីពួកគាត់ផ្ទុះកំហឹងចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគ្រងទៅជួបមេដឹកនាំរដ្ឋបហាយោធាភូមានៅថ្ងៃទី7និងថ្ងៃទី8ខែមករាឆ្នាំ2022ខាងមុខនោះសារព័ត៌មានភូមាឈ្មោះ Kitit Media បានចុះផ្សាយអំពីរូបភាពនៃយុទ្ធនាការទាំងនេះដោយសរសេរថាបើលោកហ៊ុនសែននៅតែបន្តទំនាក់ទំនងជាមួយនឹងលោកមីនអងឡាំងនោះនឹងបំផ្លាញកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់អាស៊ានទាំងមូលប្រពន្ធដដែលនេះរីគុណថាការប្រកាសអំពីការបដិញ្ញាចិត្តធ្វើទស្សនកិច្ចនៅពេលខាងមុខរបស់លោកហ៊ុនសែនដោយគ្មានវត្តមានអ្នកស្រីអងសានស៊ូជីមេបកប្រឆាំងនៅភូមានោះគឺពុំមែនជាដំណោះស្រាយចំនួនពិតប្រាកដនោះទេផ្ទុយទៅវិញនេះគឺជាការលើកទឹកចិត្តរបបសឹកភូមាដែលកាន់កាប់អំណាចដោយខុសច្បាប់និងជាការគាំទ្រកិច្ចការសង្គ្រាមប្រឆាំងនឹងមនុស្សជាតិនៅភូមាផងដែរតទៅនឹងរឿងនេះអ្នកនាំពាក្យរដ្ឋាភិបាលលោកហ៊ុនសែនកលុកផៃស៊ីផានឆ្លើយតបថាយុទ្ធនាការរបស់ប្រជាពលរដ្ឋភូមិមាននៅពេលនេះគឺជាសិទ្ធិសេរីភាពរបស់ពួកគេតែប៉ុណ្ណោះដែលមិនអាចហាមប្រាមបានហើយក៏គ្មានអធិបុលអ្វីមកលើកិត្តិយសនឹងការសម្រេចចិត្តរបស់រដ្ឋាភិបាលកម្ពុជានោះដែរលោកអះអាងថាគោលបំណងទស្សនកិច្ចរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែលព្យាយាមចង់ជួបមេដឹកនាំរបបសឹកភូមិមាននោះគឺដើម្បីជួយដោះស្រាយវិបត្តិនយោបាយនៅភូមិមានតែប៉ុណ្ណោះនឹងមានជំនាញនយោបាយគឺមានទីក្រុមមានអ្នកគ្រប់គ្រងហើយនឹងអ្នកមិនគ្រប់គ្រងការធ្វើអញ្ចឹងគាត់ជាការពិចិញកំហឹងមួយទៅប្រតិភពមានផលប្រយោជន៍ធំសម្រាប់ដោះស្រាយបញ្ហាជំនាញទេ
ជុំវិញបញ្ហានេះសកម្មជនបកប្រឆាំងកម្ពុជាភាគខ្លួននៅប្រទេសថៃលោកស្រីកិនស្រីអូនរិះគន់ថានេះគឺជាទង្វើមួយដែលនាំមកនូវភាពអាម៉ាស់សម្រាប់កម្ពុជានៅក្នុងតំបន់អាស៊ាននិងលើឆាកអន្តរជាតិលោកស្រីមិនគាំទ្រនឹងសកម្មភាពរបស់លោកហ៊ុនសែនក្នុងគម្រោងទស្សនកិច្ចទៅជួបនឹងរបបសឹកភូមិមាននៅពេលខាងមុខនេះឡើយខ្ញុំសូមស្នើកុំឲ្យគាត់ទៅទស្សនកិច្ចនៅប្រទេសភូមានឹងល្អជាងព្រោះបានឃើញប្រជាពលរដ្ឋនៅភូមាជន់រូបថតគាត់នៅជើងហើយយកថតគាត់ទៅដុតចោលបើមិនតែគាត់ទៅហ្នឹងគាត់ទៅជួបស្រីអង្គសជីអាហ្នឹងពួកខ្ញុំគាំទ្រនេះគាត់ទៅជួបមន្ត្រីផ្ដាច់ការយោធានៅភូមាដែលប្រជាពលរដ្ឋមិនពេញចិត្តហើយសម្រាប់ប្រជាពលរដ្ឋខ្លួនឯងដោយរបបហ៊ុនសែននឹងដែរអញ្ចឹងខ្ញុំមិនអាចគាំទ្រឲ្យគាត់ទៅទស្សនកិច្ចនៅប្រទេសភូមាទេចំណែកឯមន្ត្រីគណៈបកប្រឆាំងមួយរូបទៀតដែលកំពុងតែភៀសខ្លួននៅប្រទេសថៃគឺលោកអឿនអរិទ្ធលោកយល់ថាមូលហេតុដែលប្រជាពលរដ្ឋភូមិបញ្ចេញកំហឹងដោយជន់ឈ្លីនឹងដុតរូបថតលោកហ៊ុនសែនគឺដោយសារតែពួកគេយល់ថាគម្រោងទស្សនកិច្ចនេះគឺជារូបភាពនៃការប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យនៅភូមិដែលកំពុងរងគ្រោះពីសំណាក់របបសឹកយោធាលោកមីនអងឡាំងនោះជំនឿចិត្តនៃការដោះស្រាយនោះមានកម្រិតទាបទោះបីជាយើងអះអាងថាយើងទៅជួយសម្របសម្រួលជួយដោះស្រាយនៅភូមិក៏ប៉ុន្តែអ្វីដែលគេហៅថាយើងអត់ទាន់បោះសម្អាតនៅផ្ទះយើងផងគឺថានឹងសម្អាតផ្ទះអ្នកដទៃគេមិននឹងជឿយើងហើយជារឿងមួយដែលលំបាកក្នុងការជឿជាក់ទាំងសហគមន៍ជាតិសហគមន៍អន្តរជាតិជាពិសេសគឺប្រជាពលរដ្ឋភូមិខ្លួនឯងតែម្ដងថ្មីៗនេះលោកហ៊ុនសែននិយាយថាលោកមិនអាចធ្វើការជាមួយអ្នកណាផ្សេងក្រៅពីមេដឹកនាំយោធាលោកមីនអងឡាំងនោះឡើយលោកហ៊ុនសែនប្រកាសតាំងខ្លួនថាជាអ្នកពូកែចរចារកដំណោះស្រាយហើយលោកនឹងយកបទពិសោធន៍ដែលមានដើម្បីទៅដោះស្រាយវិបត្តិនយោបាយនៅភូមាក៏ប៉ុន្តែលោកស្នើឲ្យមជ្ឈដ្ឋាននានាកុំស្ដីបន្ទោសលោកបើលោកដោះស្រាយវិបត្តិនៅភូមានេះមិនបានជាមួយរឿងនេះអ្នកតាមដានស្ថានភាពនយោបាយលោកគៀនពន្លកយល់ថាបើលោកហ៊ុនសែននៅតែជួបមេដឹកនាំរបបសឹកភូមិលោកមីនអងឡាំងនៅពេលខាងមុខពិតមែននោះនឹងកាន់តែធ្វើឲ្យប្រជាពលរដ្ឋភូមិផ្ទុះកំហឹងខ្លាំងឡើងលោកយល់ថាបើលោកហ៊ុនសែនពិតជាចង់ទៅដោះស្រាយវិបត្តិនៅភូមិគឺចាំបាច់ត្រូវតែទៅជួបមេដឹកនាំបកប្រឆាំងអ្នកស្រីអងសានស៊ូជីផងដែរជាពិសេសលោកថារដ្ឋាភិបាលកម្ពុជាត្រូវតែដោះស្រាយវិបត្តិនយោបាយផ្ទៃក្នុងប្រទេសសិនមុននឹងឈានទៅដោះស្រាយវិបត្តិនៅភូមិគឺបែបនេះគឺហាក់បីដូចជាប្រកឿនទៅនឹងប្រទេសលោកសេរីជាពិសេសគឺសហរដ្ឋអាមេរិកហើយនិងសហភាពអឺរ៉ុបដែលកំពុងតែថ្កោលទោសទៅលើបបដឹកនាំយោធានៃប្រទេសភូមាការធ្វើដំណើរទស្សនកិច្ចនេះយុវជនឬក៏និស្សិតរបស់ប្រទេសភូមានឹងយល់ថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែគ្រប់គ្រងទៅលើបបយោធាបដិការចឹងហើយពួកគាត់ធ្វើការទៀមទារហូតដល់មានការបត់រូបឬក៏ជន់រូបនាយករដ្ឋមន្ត្រីហ៊ុនសែនដែលរូបភាពនេះមើលឃើញទៅគឺគួរឲ្យអាម៉ាស់ណាស់សម្រាប់ប្រទេសជាតិកម្ពុជាទាំងមូលគណៈបកប្រឆាំងអង្គការសិទ្ធិមនុស្សអន្តរជាតិនិងអ្នកតាមដានស្ថានភាពនយោបាយបានរិះគន់ជាបន្តបន្ទាប់ដល់លោកហ៊ុនសែនថាកំពុងតែដើរផ្លូវខុសនៅក្នុងការដោះស្រាយវិបត្តិនៅភូមានិងកំពុងតែនាំភាពប្រឆាំងនៅក្នុងតំបន់អាស៊ានខ្ញុំបាទឈ្មោះណារ៉េត Vuthu Azisari ពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីជុំវិញគម្រោងទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅចាប់ដៃមេដឹកនាំរដ្ឋប្រហារយោធាភូមានៅដើមឆ្នាំក្រោយនោះតំណាងរដ្ឋាភិបាលស្រមោលរបស់ភូមាថាបើចង់រកដំណោះស្រាយវិបត្តិនយោបាយនៅភូមាលោកហ៊ុនសែនត្រូវស្ដាប់សំឡេងប្រជាភូមានិងតំណាងស្របច្បាប់របស់ប្រទេសនេះមិនមែនចាប់ដៃអ្នកបង្ករឿងនោះទេជាសូមលោកដានៀងកញ្ញាស្ដាប់បទសម្ភាសន៍របស់លោកមូណារ៉េតនិងអគ្គរដ្ឋទូតក្រសួងការបរទេសនៃរដ្ឋាភិបាលបង្រួបបង្រួមជាតិភូមាលោកបូឡាទីនជុំវិញរឿងនេះដូចតទៅតើលោកយល់យ៉ាងណាដែរចំពោះគម្រោងរបស់ប្រធានបដូវវេនរបស់អាស៊ានគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាលោកនឹងទៅជួបមេដឹកនាំរដ្ឋបហាយោធាភូមានៅដើមឆ្នាំក្រោយនោះWe are very much concerned about his visit to Myanmar. យើងបារម្ភយ៉ាងខ្លាំងចំពោះទស្សនកិច្ចរបស់គាត់ទៅប្រទេសមីយ៉ាន់ម៉ានៅថ្ងៃទី7និងទី8ខែមករានោះសកម្មភាពរបស់លោកហ៊ុនសែនបញ្ជាក់បានថាគាត់មិនខ្វល់អំពីជំហរអាស៊ានដែលទទួលស្គាល់លោកមីនអុងឡាំងជាប្រមុខរដ្ឋព្រោះលោកហ៊ុនសែនចង់ឲ្យមេយោធារូបនេះចូលប្រជុំស្មើមុខស្មើមាត់គ្នាជាមួយនឹងថ្នាក់ដឹកនាំនៃប្រទេសអាស៊ានដទៃទៀតតើការចង់ឲ្យមេដឹកនាំភូមាស្មើមុខស្មើមាត់គ្នាជាមួយនឹងមេដឹកនាំអាស៊ានផ្សេងទៀតនោះវាប៉ះពាល់អ្វីដល់ស្មារតីរបស់អាស៊ាន Pipeline consensus even signed by the Myanmar online and disrespect លោកមីនអុងឡាំងបានព្រមព្រៀងលើគោលការណ៍5ចំណុចរបស់អាស៊ានរួចហើយក៏ប៉ុន្តែគាត់បែរជាបំពានវានិងមិនសហការជាមួយនឹងអាស៊ានក្នុងរឿងនេះប
បើតាមសម្ដីនឹងការប្រព្រឹត្តរបស់លោកហ៊ុនសែនកំពុងផ្អន់ច្រឡំទូរនទីទ្វេភាគីនិងទូរនទីរបស់មេដឹកនាំរដ្ឋប្រហារយោធានិងទូរនទីប្រធានអាស៊ានChairmanship ចូលលោកថាលោកហ៊ុនសែនគួរធ្វើយ៉ាងដូចម្ដេចទៅវិញចឹង If he go as he said as a chairman new chairman of the ASEAN បើលោកហ៊ុនសែនទៅទស្សនកិច្ចប្រទេសភូមាដោយអ្វីដែលគាត់បានថ្លែងនៅក្នុងនាមជាប្រធានថ្មីរបស់អាស៊ានមែននោះនោះលោកហ៊ុនសែនត្រូវប្រកាន់ខ្ជាប់ខ្ជួននៅជំហររបស់អាស៊ានដែលមិនអាចអញ្ជើញលោកមីនអុងឡាំងឲ្យចូលកិច្ចប្រជុំមេដឹកនាំកំពូលឬកិច្ចប្រជុំថ្នាក់ដឹកនាំប្រទេសអាស៊ានឯទៀតចំណុចទី2គឺលោកហ៊ុនសែនត្រូវប្រកាន់ខ្ជាប់នូវគោលការណ៍ដែលព្រមព្រៀងគ្នា5ចំណុចរបស់អាស៊ានការស្វាគមន៍របស់លោកមីនអុងឡាំងនឹងផ្ដល់ភាពស្របច្បាប់ឲ្យមេដឹកនាំរបបសឹកភូមាតាមរយៈការទៅធ្វើទស្សនកិច្ចទៅកាន់ប្រទេសភូមានេះគឺជាទង្វើបំផ្លាញសេចក្តីថ្លៃថ្នូររបស់អាស៊ាននិងបំពានសេចក្តីសម្រេចរបស់ថ្នាក់ដឹកនាំនៃប្រទេសអាស៊ានដែលមិនទទួលស្គាល់លោកមីនអុងឡាំងជាមេដឹកនាំស្របច្បាប់នៃរដ្ឋប្រហារភូមាlegitimate representative of Myanmar at this point លោកថាលោកព្រួយបារម្ភខ្លាំងរឿងនេះចោះថាក្រុមរបស់លោកនឹងធ្វើយ៉ាងម៉េចទៅវិញនៅក្នុងស្ថានភាពបែបនេះ We are asking other founding members nation of the ASEAN like Indonesia បាទយើងកំពុងតែតាក់ទងប្រទេសស្ថាបនិកនៃសមាគមប្រជាជាតិអាស៊ានដូចជាប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីនិងប្រទេសប៊្រុណេដើម្បីឲ្យពួកគេជួយធ្វើអន្តរាគមន៍យ៉ាងណាគ្រប់គ្រងស្ថានភាពនេះកុំឲ្យខូចកិត្តិយសនិងបាត់បង់ភាពជឿជាក់លើសហគមន៍អាស៊ានក៏ប៉ុន្តែលោកហ៊ុនសែនអះអាងថាដំណើរទស្សនកិច្ចរបស់លោកទៅភូមានេះគឺដើម្បីរកដំណោះស្រាយនយោបាយតាព្រោះលោកថាអាស៊ានមាន10ប្រទេសមិនអាចខ្វះប្រទេសណាមួយបានទេតើលោកយល់យ៉ាងម៉េចទៅវិញIn terms of finding solution, political solution in Myanmar. បើលោកហ៊ុនសែនពិតជាចង់រកដំណោះស្រាយនយោបាយនៅប្រទេសភូមាមែនចំណុចសំខាន់បំផុតជាដំបូងគឺលោកហ៊ុនសែនត្រូវតែស្ដាប់ពលរដ្ឋភូមានិងស្ដាប់សំឡេងអ្នកតំណាងស្របច្បាប់នៃពលរដ្ឋភូមាចំណុចទី2លោកហ៊ុនសែនត្រូវតែដឹងថាវិបត្តិនៅភូមាគឺកើតចេញជាចម្បងពីក្រមយោធាដែលធ្វើរដ្ឋប្រហារដណ្ដើមអំណាចនោះឯងតើលោកហ៊ុនសែនទៅរកដំណោះស្រាយអាណាបានបើគាត់ទៅចាប់ដៃជាមួយអ្នកដែលរំលោភសិទ្ធិមនុស្សនិងជនដែលប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងឧក្រិដ្ឋកម្មសង្គ្រាមប្រឆាំងជនស៊ីវិលនៅភូមាបែបនេះនោះយើងចង់ឲ្យមេដឹកនាំអាស៊ានយល់ឲ្យច្បាស់ថាពួកគេមិនមែនបង្កប់បញ្ជាភូមាឲ្យធ្វើតាមបបោះស្រាយអ្វីមួយរបស់ខ្លួននោះឡើយពួកគេអាចត្រឹមដើរតួនាទីជាអ្នកជួយស្វែងរកដំណោះស្រាយដែលក្នុងន័យនេះពួកគេត្រូវស្ដាប់ទាំងសងខាងមិនមែនចាប់ដៃតែជាមួយមេដឹកនាំរដ្ឋប្រហារយោធាតែម្ខាងនោះទេបើធ្វើដូច្នេះមែនគឺវាបង្ហាញថាអ្វីដែលលោកហ៊ុនសែនធ្វើនេះគឺជាការកសាងទំនាក់ទំនងរវាងមេដឹកនាំផ្ដាច់ការកម្ពុជានិងភូមិតែប៉ុណ្ណោះលោកហ៊ុនសែនមិនអាចធ្វើមិនដឹងមិនឮចំពោះសម្លេងរបស់ពលរដ្ឋភូមានិងតំណាងស្របច្បាប់របស់ពលរដ្ឋភូមានោះ បើតាមប្រសាសន៍របស់លោកគឺលោកហ៊ុនសែនបើចង់រកដំណោះស្រាយពិតប្រាកដនៅភូមាគឺត្រូវស្ដាប់ប្រជាពលរដ្ឋភូមានិងតំណាងស្របច្បាប់នៃពលរដ្ឋភូមាចាំមេដឹកនាំរដ្ឋប្រហារយោធាតើលោកហ៊ុនសែនត្រូវធ្វើយ៉ាងម៉េច As well as to the military if you want to give credit ក្នុងពេលជាមួយគ្នានេះចំពោះរឿងលោកហ៊ុនសែនបើចង់និយាយជាមួយនឹងមេដឹកនាំរដ្ឋប្រហារយោធាភូមាឬយ៉ាងណាគឺជាការសម្ដែងរបស់លោកគ្រាន់តែត្រូវចាំថាមេដឹកនាំរដ្ឋប្រហារយោធាភូមាមិនមែនជាផ្នែកនៃដំណោះស្រាយនោះទេព្រោះពួកគេជាអ្នកបង្កើតបញ្ហារហូតមានអំពើហិង្សាលើពលរដ្ឋស៊ីវិលព្រមទាំងវិបត្តិមនុស្សធម៌នៅភូមិនេះផងតើលោកសង្ឃឹមលើអ្វីដើម្បីឲ្យមានដំណោះស្រាយនយោបាយពិតប្រាកដមួយនៅភូមិនេះ So we want Mr. Hun Sen to have a clear-cut idea on behalf ជារួមយើងចង់ឲ្យលោកហ៊ុនសែនយល់ឲ្យច្បាស់ក្នុងរឿងនេះយើងចង់ឲ្យលោកហ៊ុនសែនដែលមានឋានៈជាប្រធានអាស៊ានពិចារណាឡើងវិញអំពីទង្វើរបស់ខ្លួនជាចុងក្រោយបាល់នេះកំពុងស្ថិតនៅលើជើងរបស់សមាជិកអាស៊ានដទៃទៀតដែរថាតើពួកគាត់សុខចិត្តឲ្យលោកហ៊ុនសែនធ្វើអ្វីតាមទំនើងចិត្តនឹងគ្រោះថ្នាក់ដល់អាស៊ានបែបនេះដែរឬយ៉ាងណាទំនាក់ទំនងរវាងលោកហ៊ុនសែននិងមេរដ្ឋប្រហារយោធាភូមាគឺចំណេញតែលោកហ៊ុនសែននិងមេយោធារូបនោះទៅវិញទៅមកតែប៉ុណ្ណោះអត់មានចំណេញអ្វីដល់ប្រយោជន៍ពលរដ្ឋភូមាទេបាទសូមអរគុណបាទសូមអរគុណ
ចាលោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតនិងអគ្គរដ្ឋទូតក្រសួងការបរទេសនៃរដ្ឋាភិបាលបង្រួបបង្រួមជាតិភូមាជុំវិញចំពោះរបស់រដ្ឋាភិបាលស្រមោនៃប្រទេសភូមាដែលថាបើចង់រកដំណោះស្រាយវិបត្តិនយោបាយនៅភូមាមែននោះលោកហ៊ុនសែនត្រូវស្ដាប់សំឡេងរបស់ប្រជាជនភូមានិងតំណាងស្របច្បាប់នៃប្រទេសនេះមិនមែនចាប់ដៃជាមួយអ្នកបង្ករឿងនោះឡើយចាលូននឹងជាទីមេត្រីនៅសតប្រមាណថ្ងៃទៀតនឹងឈានចូលឆ្នាំថ្មីឆ្នាំសកល2022តើលោកនាងមានចំណាប់អារម្មណ៍ឬក៏មានបំណងប្រាថ្នាអ្វីខ្លះសម្រាប់ឆ្នាំថ្មីខាងមុខនេះសូមលោកនាងថតសាររបស់លោកនាងជាវីដេអូ selfie ហើយផ្ញើទៅ Messenger Facebook page របស់ Virtue RC សេរីចាយើងខ្ញុំនឹងជ្រើសយកវីដេអូទាំងនោះទៅចាក់ផ្សាយក្នុងការផ្សាយផ្ទាល់របស់ Virtue RC សេរីចាសូមអរគុណលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាវិទ្យុអេស៊ីស្រីផ្សាយតាមរលកធារកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណចាលោកអ្នកស្ដាប់ជាទីមេត្រីបុគ្គលិកក្រុមហ៊ុនបនលបែង Naga World ជិត2000នាក់នៅបន្តធ្វើកុតកម្មដោយសន្តិវិធីនៅសួនច្បារខាងមុខអគារក្រុមហ៊ុនទី1ចូលដល់ថ្ងៃទី5ហើយដើម្បីទាមទារថាកែក្រុមហ៊ុនយកព្រមទទួលយកសហជីពនិងសមាជិកសរុបជាង300នាក់ឲ្យចូលធ្វើការវិញក្នុងអំឡុងពេល2ថ្ងៃចុងក្រោយនៃការតវ៉ានេះមន្ត្រីក្រសួងការងារនិងតំណាងសហជីពបានបន្តជួបពិភាក្សាគ្នាដើម្បីស្វែងរកដំណោះស្រាយបញ្ចប់វិវាទនេះចាលោកទីនសាការីយ៉ារីកាអំពីរឿងនេះដូចតទៅថ្ងៃទី5នៃការធ្វើកតកម្មដោយសន្តិវិធីរបស់កម្មករក្រុមហ៊ុន Nagavel នេះក៏មិនខុសប្លែកនឹងពេលតវ៉ារយៈពេល4ថ្ងៃកន្លងមកដែរក្រុមកម្មករស្រ័យតវ៉ាឲ្យក្រុមហ៊ុនពន្លឿនដោះស្រាយវិវាទការងារដ៏រ៉ាំរ៉ៃមួយនេះឲ្យបានឆាប់ក៏ប៉ុន្តែមកទល់ពេលនេះមិនទាន់មានការឆ្លើយតបណាមួយពីខាងភាគីក្រុមហ៊ុន Naga ណឡើយទេសកម្មជនសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៅក្រុមហ៊ុន Nagavel កញ្ញាណប់ទឹកបូរ៉ាវីប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី22ធ្នូថាក្រុមស្ត្រីមានផ្ទៃពោះស្ត្រីមានកូនតូចនិងបុគ្គលិកធ្វើការឲ្យក្រុមហ៊ុន Nagavel សរុបជិត 2000 នាក់នៅតែរក្សាចំហធ្វើកតកម្មរហូតដល់មានដំណោះស្រាយសមរម្យអាចទទួលយកបានថ្ងៃទី5នេះអត់មានការរត់តាំងពីអាជ្ញាធរអីទេគឺពួកយើងនៅចូលឡៃមុខសួនហ្នឹងធ្វើកតកម្មធម្មតាទេព្រោះដោយសារយើងមានការចរចាគ្នាជាមួយនឹងតំណាងហើយជាមួយនឹងក្រសួងនៅម៉ោង2ហ្នឹងណាអញ្ចឹងទៅខាងអាជ្ញាធរក៏គេមានរត់តាំងអីដែរកម្មករគាត់នៅបន្តការធ្វើកតកម្មអហិង្សានៅមុខដាក់អាមួយហ្នឹងដើម្បីរងចាំដំណោះស្រាយបើសិនជាគ្មានដំណោះស្រាយទេគឺចាគ្មានដំណោះស្រាយទេគឺពួកយើងបន្តធ្វើកតកម្មរហូតតើមានដំណោះស្រាយក្រោយពីជួបជុំគ្នាធ្វើកោតកម្មនោះនៅពេលក្រុមកម្មការបំបែកគ្នាចេញពីកន្លែងធ្វើកោតកម្មនៅរសៀលម៉ោង5ល្ងាចថ្ងៃទី22ធ្នូនេះមានមនុស្សមួយក្រុមបានតាមចាប់ខ្លួនសមាជិកសហជីពម្នាក់កម្មករម្នាក់ដែលឃើញហេតុការណ៍នោះផ្ទាល់លោកមនីឧត្តមឲ្យដឹងថាពេលលោកដើរទៅកន្លែងផ្ញើម៉ូតូក្នុងមជ្ឈមណ្ឌលភ្នំពេញស្រាប់តែមានមនុស្សស្លៀកពាក់ស៊ីវិលមួយក្រុមមានគ្នា10នាក់រត់តាមចាប់សមាជិកសហជីពម្នាក់ឈ្មោះម៉ាកូប៉ុន្តែត្រូវបានសមាជិកសហជីពរំលោភដឹងខ្លួនមុនហើយរត់គេចខ្លួនទាន់ពេលវេលាកម្មករចាយច្រាបៀរូបនេះយល់ថានេះជាការគំរាមកំហែងបំបាក់ស្មារតីដល់កម្មករនិយោជិតផ្សេងទៀតកុំឲ្យបន្តចូលរួមធ្វើកោតកម្មទាមទាររដ្ឋដំណោះស្រាយការងារពីខាងក្រុមហ៊ុនទៀតខ្ញុំមកកន្លែងយកម៉ូតូនោះថាជិះគង់ជិះ10នាក់ប៉ុន្តែខ្ញុំយ៉ាងតែពេញចិត្តនោះក៏ដើរទៅចំនួនថាជិះ2នាក់ហើយដែរដែរដើរចូលផ្ទះជួលតែគាត់មិនជំនុំរបស់មិនទេប៉ុន្តែគាត់ចូលទៅតាមមជ្ឈមណ្ឌលពេលដែលរត់ដេញនោះមជ្ឈមណ្ឌលដេញខ្លួនដេញខ្លួនហ្នឹងក៏គាត់ឈ្មោះគាត់ហ្នឹងឈ្មោះអីគាត់ថាគាត់រហ័សនាមគាត់ហៅម៉ាកូតាក់ទងនឹងលទ្ធផលកិច្ចប្រជុំដោះស្រាយវិវាទការងារក្រុមហ៊ុន Nagavel
ក្រសួងការងារបានដឹងតាមសេចក្តីប្រកាសព័ត៌មានមួយថាមានកម្មករម្នាក់ប្រឹងទទួលយកដំណោះស្រាយពីក្រុមហ៊ុនក្រសួងការងារលើកឡើងថាក្រសួងនៅតែរក្សាចំហបន្តដោះស្រាយករណីទាមទាររបស់កម្មករនិយោជិតចំនួន360នាក់ដែលមិនទាន់ឯកភាពទទួលយកសំណងផ្ដាច់កិច្ចសន្យាការងារតាមសំណើនីមួយនីមួយក្រសួងអះអាងថាក្រសួងនឹងបន្តការងារដោះស្រាយវិវាទនេះឲ្យបានផលប្រយោជន៍ដល់កម្មករនិយោជិតរហូតដល់ករណីវិវាទនេះត្រូវបានដោះស្រាយបញ្ចប់ស្របតាមច្បាប់ក្រសួងការងារបញ្ជាក់ថាការធ្វើកតកម្មនេះគឺធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍គ្រប់ភាគីពាក់ព័ន្ធគិតមកទល់ពេលនេះក្រុមកម្មកក្រុមហ៊ុន Nagavel នាំគ្នាធ្វើកតកម្មដោយសន្តិវិធីអស់រយៈពេល5ថ្ងៃហើយដើម្បីទាមទារឲ្យថៅកែប្រំទទួលយកឋានៈដំណំសហជីពនិងបុគ្គលិកសរុបជាង300នាក់ដែលក្រុមហ៊ុនបញ្ចុះពីការងារឲ្យចូលធ្វើការវិញក្រុមអង្គការសង្គមស៊ីវិលស្នើដល់ប្រធានក្រុមហ៊ុន Nagavel គួរធ្វើការចរចាជាមួយតំណាងសហជីពដើម្បីស្វែងរកដំណោះស្រាយសមស្របមួយដែលភាគីទាំងពីរអាចទទួលយកបានប្រកបដោយភាពស្មោះត្រង់និងបញ្ចប់រាល់ការរើសអើងនឹងធ្វើទុកបុកម្នេញទៅលើសហជីពតរទៀតខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាជាទីមេត្រីសហជីពវិស័យរោងចក្រកាត់ដេរជំរុញឲ្យក្រសួងការងារនិងនយោជករៀបចំរថយន្តសុវត្ថិភាពដឹកកម្មករឲ្យបានឆាប់រហ័សចាប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថ្លែងនៅជប់ថ្ងៃទី22ខែធ្នូថាមធ្យោបាយធ្វើដំណើររបស់កម្មករនៅតាមដងផ្លូវពីផ្ទះទៅកន្លែងធ្វើការនិងពីកន្លែងធ្វើការទៅផ្ទះវិញក្នុងពេលបច្ចុប្បន្ននេះនៅតែស្ថិតក្នុងស្ថានភាពយ៉ាប់យ៉ឺនប្រថុយប្រឋានគ្រោះថ្នាក់ដោយសារតែពួកគាត់នៅជិះឈរប្រជ្រៀតគ្នាតាមរថយន្តទ្រុងនិងរឺម៉កដណ្ដោងដដែលបញ្ហានេះលោកមើលឃើញថាតកតងនឹងការចំណាយលើសហ៊ុយធ្វើដំណើរដែលកម្មករមានលទ្ធភាពតិចតួចដែលពួកគាត់បង្ខំចិត្តបន្តជិះបែបនេះចាលោកអាធនស្នើឲ្យក្រសួងស្ថាប័នពាក់ព័ន្ធដាក់យន្តការផ្តល់រថយន្តដឹកជញ្ជូនដែលមានសុវត្ថិភាពនិងពិសេសគឺជំរុញអន្តយោជក់ទទួលបន្ទុកដំឡើងថ្លៃសេវាសហ៊ុយធ្វើដំណើរឲ្យកម្មករឲ្យបានឆាប់ទើបអាចដោះស្រាយបានបាទដោយសារតែឲ្យកម្មករចេញកម្មករគាត់នៅតែជិះឡានធម្មតាទៅហើយបើសិនជាមានចូលរួមចំណាយពីក្រុមហ៊ុនអាចគាត់នឹងចំណាយខ្លះយោជក់ចំណាយខ្លះឬក៏យោជក់ចំណាយទាំងអស់ហ្នឹងគាត់ជិះឡានណាដែលមានសុវត្ថិភាពជាងមុនណាហើយបើឲ្យគាត់ចំណាយលើហ្នឹងគាត់ប្រាក់ខែគាត់តិចជាងគាត់វាអត់ដឹងថាយកលុយណាទៅចំណាយព្រោះគាត់ថាការ100មុខទៅហើយម្នាក់ម្នាក់ការលើកឡើងនេះធ្វើឡើងនៅបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងបានឯកភាពលទ្ធភាពក្នុងការផ្លាស់ប្តូររថយន្តដឹកកម្មករនិយោជកប្រភេទរថយន្តដឹកទំនិញមកជារថយន្តដែលមានសុវត្ថិភាពប្រសើរជាងនិងជំរុញឲ្យគ្រប់ស្ថាប័នអង្គការពាក់ព័ន្ធត្រូវបង្កើននូវកិច្ចសហការតាមគ្រប់រូបភាពនិងប្រកបដោយប្រសិទ្ធភាពខ្ពស់លោកអត់សំហេងកាលពីថ្ងៃទី21ខែធ្នូក្នុងសិក្ខាសាលាថ្នាក់ជាតិដែលរៀបចំដោយអង្គការមូលនិធិបង្ការរបួសអាស៊ីសហការជាមួយនឹងគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកក្រសួងការងារនិងដៃគូពួកគេក៏បានជជែកពិភាក្សានិងចែករំលែកនូវបទពិសោធន៍ក្នុងការកែលម្អប្រភេទរថយន្តដឹកកម្មករនិយោជកឲ្យបានសមស្របទៅតាមលក្ខណៈបច្ចេកទេសនិងតាមស្ថានភាពបច្ចុប្បន្នក្នុងកម្រិតស្តង់ដារមួយដែលអាចទទួលយកបានដើម្បីឲ្យការដឹកជញ្ជូនកម្មករនិយោជកមានសុវត្ថិភាពផាសុកភាពនិងសណ្ដាប់ធ្នាប់កាន់តែល្អប្រសើរជាងមុនប៉ុន្តែស្ថិតក្នុងដំណើរការពិភាក្សានៅមិនទាន់អាចចេញជាលទ្ធផលយ៉ាងណានៅឡើយនាយកអង្គការមូលនិធិបង្ការរបួសអាស៊ីប្រចាំកម្ពុជាលោកកឹមបញ្ញាឲ្យកាសែតក្នុងស្រុកដឹងថាគិតជាមធ្យមក្នុងមួយខែមានករណីគ្រោះថ្នាក់ចរាចរណ៍លើរថយន្តដឹកកម្មករយ៉ាងតិចគឺមួយករណីដែរដែលបណ្ដាលឲ្យកម្មករនិយោជករងរបួសធ្ងន់ស្រាលរាប់សិបនាក់និងករណីខ្លះរហូតដល់ស្លាប់ឬក៏ពិការជាច្រើននាក់មន្ត្រីសិទ្ធិការងារដដែលលោកអាត់ធុនបញ្ជាក់ថាតកតងនឹងសុវត្ថិភាពធ្វើដំណើររបស់កម្មករនេះក្រមសហជីពក៏តែងតែទៀមទាដំឡើងសហ៊ុយធ្វើដំណើរឲ្យកម្មករក្នុងអំឡុងពេលចរចាដំឡើងប្រាក់ឈ្នួលរៀងរាល់ឆ្នាំចាក្រៅពីនេះក៏មានការជជែកទ្វេភាគីនិងជាមួយអ្នកវិជាតិញផងដែរដើម្បីជំរុញឲ្យនយោជកចែងថ្លៃសហ៊ុយទាំងស្រុងពីព្រោះបច្ចុប្បន្ននយោជកផ្ដល់ឲ្យកម្មករ10ដុល្លារក្នុងមួយខែគឺមិនគ្រប់គ្រាន់ឡើយគួរតែផ្ដល់ឲ្យពួកគាត់យ៉ាងហោចណាស់ក៏$25ដុល្លារក្នុងមួយខែដែរទើបអាចឲ្យពួកគាត់អាចរកមធ្យោបាយសុវត្ថិភាពជាងនេះឬក៏ឈប់ឈរជិះប្រជិតគ្នាដូចជាស្និតជែកតទៅទៀត
ចាលោកនាងជាទីមេត្រីនិងខ្ញុំសូមជម្រាបជូនលោកនាងថាចាប់តាំងពីថ្ងៃនេះតទៅយើងនឹងផ្អាកការផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្នាក់ការធំរបស់វិទ្យុអសីស្រីជាបណ្ដោះអាសន្នចាយើងនឹងផ្សាយពីផ្ទះរៀងៗខ្លួនឡើងវិញដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ជាពិសេសគឺមេរោគបំផ្លាញខ្លួនថ្មីអូមីក្រុងចាឆ្លៀតឱកាសនេះនឹងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលបានរួមដំណើរជាមួយយើងខ្ញុំគ្រប់កាលៈទេសៈចាសូមអរគុណជាលោកនាយកទីមេត្រីពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិវិញអ្នកការពារសិទ្ធិមនុស្សសោកស្ដាយចំពោះសាលាតូភ្នំពេញដែលបានសម្រេចតម្កល់សាក្រមផ្ដន្ទាទោសសកម្មជនគណៈបកសង្គ្រោះជាតិលោកទុំបន្ថនក្នុងបទចោទញុះញង់សកម្មជនគណៈបកប្រឆាំងរូបនេះត្រូវបានចោទប្រកាន់ក្នុងសំណុំរឿងពីរដាច់ដライពីគ្នាដែលសុទ្ធតែជាសំណុំរឿងមានចរិតនយោបាយចា៎នេះគឺជាសេចក្តីរាយការណ៍ដាច់ដライមួយទៀតរបស់អ្នកស្រីសុជីវីអំពីរឿងនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចាត់ទុកសាលដីការបស់សាលាឧទ្ធរភ្នំពេញថាជារឿងអយុត្តិធម៌សម្រាប់លោកទុំប៊ុនថននិងជាការគំរាមកំហែងលើសកម្មជនដទៃទៀតប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញដែលកំពុងភៀសខ្លួននៅប្រទេសម៉ាឡេស៊ីលោកមនផល្លាមានប្រសាសន៍ថាលោកទុំប៊ុនថនមិនបានប្រព្រឹត្តអ្វីខុសច្បាប់ឡើយហើយសកម្មភាពរបស់គាត់នាពេលកន្លងមកគឺជាការអនុវត្តសិទ្ធិសេរីភាពស្របតាមច្បាប់លោកចាត់ទុកការចាប់ឃុំខ្លួននិងការដាក់ទោសសហការីរបស់លោកនេះថាជាការសងសឹកផ្នែកនយោបាយនិងជាការបំផិតបំភ័យលើសកម្មជនគណបកប្រឆាំងនៅមុនការបោះឆ្នោតមកដល់ចំណាត់ការរបស់អាជ្ញាធរក៏ដូចជាតុលាការរបស់ក្រុងភ្នំពេញមកលើលោកទុំបន្ថនក៏ដូចជាសកម្មជនផ្សេងទៀតនេះគឺជាប់ពាក់ព័ន្ធទៅនឹងរឿងនយោបាយវាមិនមែនជារឿងច្បាប់ឬក៏រឿងញុះញង់អីនោះទេហេតុដូច្នេះហើយរបបក្រុងភ្នំពេញតែងតែយកច្បាប់តុលាការនេះយកមកបំផិតបំភ័យមកលើសកម្មជនគណបកសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋដែលហ៊ានសម្ដែងមតិប្រតិកម្មរបស់មន្ត្រីគណៈបកប្រឆាំងនេះគឺបន្ទាប់ពីសាលាឧទ្ធរភ្នំពេញបានប្រកាសសាលដីកានៅថ្ងៃទី20ខែធ្នូដោយសម្ដេចតម្កល់សាលក្រមផ្ដន្ទាទោសកំបាំងមុខលោកទុំប៊ុនថនចេញដោយតុលាការក្រមភ្នំពេញទុកជាបានការដដែលវិទ្យុអាស៊ីសេរីមិនអាចតាក់ទងលោកសំសុគង្គមេធាវីកាពីក្ដីនិងលោកស្រីសៀងលេងប្រពន្ធរបស់លោកទុំប៊ុនថនដើម្បីសាកសួរនិងសុំប្រតិកម្មតបទៅនឹងសេចក្តីសម្រេចរបស់សាលាឧទ្ធរនៅក្នុងសំណុំរឿងនេះបានទេនៅថ្ងៃទី22ខែធ្នូកាលពីចុងឆ្នាំ2020តុលាការក្រុងភ្នំពេញបានផ្ដន្ទាទោសកំបាំងមុខលោកទុំប៊ុនថនដាក់ពន្ធនាគារមួយឆ្នាំ8ខែពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងការចែករំលែកសាររបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលអំពាវនាវឲ្យប្រជាពលរដ្ឋផ្អាកសងបំណុលធនាគាររហូតដល់ស្ថានភាពជំងឺ COVID-19 បានធូរស្បើយឡើងវិញក្រៅពីលោកទុំប៊ុនថនតុលាការក្រុងភ្នំពេញបានផ្ដន្ទាទោសមនុស្ស4នាក់ផ្សេងទៀតក្នុងនោះរួមទាំងលោកសំរងស៊ីផងដាក់ពន្ធនាគារពី18ខែដល់2ឆ្នាំក្នុងសំណុំរឿងជាមួយគ្នានេះការផ្ដន្ទាទោសកំបាំងមុខរបស់តុលាការនេះគឺនៅក្នុងពេលដែលលោកកំពុងរស់នៅភៀសខ្លួននៅក្នុងប្រទេសថៃជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសោកស្ដាយចំពោះការសម្ដែងរបស់សាលាឧទ្ធរភ្នំពេញលោកបន្តថាសំណុំរឿងប្រឆាំងលោកទុំប៊ុនថននិងសកម្មជនដទៃទៀតនៃគណៈបកសង្គ្រោះជាតិត្រូវបានគេចាត់ទុកថាជារឿងនយោបាយដូច្នេះពួកគេមិនងាយរួចផុតពីការចោទប្រកាន់ឬទទួលបានការដោះលែងពីសំណាក់តុលាការនោះឡើយយើងមើលបទពិសោធន៍កន្លងមកហ្នឹងរឿងដែលគេថាវាជាប់ពាក់ព័ន្ធនឹងរឿងនយោបាយហ្នឹងនៅពេលដែលមានដំណោះស្រាយនយោបាយហើយបរិយាកាសនយោបាយធូរស្រាលអញ្ចឹងអ្នកដែលត្រូវជាប់ឃុំហ្នឹងអាចឲ្យនៅក្រៅឃុំបណ្ដោះអាសន្នឬក៏កាត់តម្រឹមអីជាដើមនោះបាទលោកទុំប៊ុនថនគឺជាសមាជិកក្រុមត្រួតត្រងគណៈបកសង្គ្រោះជាតិនៅរាជធានីភ្នំពេញលោកជាសកម្មជននយោបាយលេខធ្លោមួយរូបដែលតែងចេញមករិះគន់រដ្ឋាភិបាលលោកហ៊ុនសែនឥតសំចៃមាត់ជាពិសេសលោកបាននិពន្ធនិងច្រៀងចម្រៀងជាច្រើនបទតាក់ទងនឹងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាអំឡុងពេលលោកភៀសខ្លួននៅប្រទេសថៃអាជ្ញាធរបានចាប់ឃុំខ្លួនលោកកាលពីចុងខែកញ្ញាកន្លងទៅនេះក្រោយពីលោកបានវិលត្រឡប់មកពីប្រទេសថៃដើម្បីរស់នៅជួបជុំជាមួយគ្រួសារឡើងវិញបានរយៈពេលជាង1ខែក្រៅពីត្រូវបានផ្ដន្ទាទោសនៅក្នុងសំណុំរឿងញុះញង់នេះហើយលោកទុំប៊ុនថនកំពុងរងបណ្ដឹងមួយទៀតនៅតុលាការក្រុងភ្នំពេញពាក់ព័ន្ធនឹងការគាំទ្រដំណើរវិលជុលស្រុករបស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019តុលាការបានចោទប្រកាន់លោកពីបទរួមគំនិតក្បត់និងញុះញង់ហើយសំណុំរឿងនេះកំពុងស្ថិតនៅក្នុងដំណាក់កាលជំនុំជម្រះ
លោកទុំប៊ុនថនធ្លាប់ជាប់ពន្ធនាគារម្ដងរួចមកហើយចន្លោះពីខែកញ្ញាដល់ខែវិច្ឆិកាឆ្នាំ2019នៅក្នុងសំណុំរឿងមួយទៀតនេះតកតងនឹងក្តីក្តាំប្រឆាំងនឹងសកម្មជនគណបក្សសង្គ្រោះជាតិនេះដែរតុលាការក្រុងភ្នំពេញបានសម្រេចលើកពេលសវនកម្មសំណុំរឿងលោកវឿនវាសនាហៅក្រញូងព្រៃឡង់និងលោកវឿងសំណាងដែលគ្រោងនឹងធ្វើនៅថ្ងៃទី22ខែធ្នូនេះទៅថ្ងៃក្រោយវិញដោយមិនបានកំណត់ពេលជាក់លាក់សកម្មជនបកប្រឆាំងទាំងពីររូបគឺជាជនភៀសខ្លួននយោបាយដែលទទួលស្គាល់ដោយការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNHCR ប្រចាំនៅប្រទេសថៃប៉ុន្តែលោកទាំងពីរត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនឲ្យអាជ្ញាធរកម្ពុជាកាលពីដើមខែវិច្ឆិកាហើយពេលនេះកំពុងជាប់ឃុំបណ្ដោះអាសន្ននៅក្នុងពន្ធនាគារព្រៃសរក្រោមបទចោទរួមគំនិតក្បត់និងញុះញង់ជុំវិញការធ្វើទុកបុកម្នេញលើសកម្មជនគណៈបកប្រឆាំងនាពេលចុងក្រោយនេះឧត្តមក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍អំពាវនាវដល់អាជ្ញាធរថៃឲ្យបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួនទៅប្រទេសកំណើតដោយបង្ខំបែបនេះតទៅទៀតស្ថាប័នកំពូលផ្នែកសិទ្ធិមនុស្សមួយនេះក៏បានទៅទូជផងដែរដល់អាជ្ញាធរកម្ពុជាឲ្យទម្លាក់ចោលបទចោទប្រកាន់ដែលមានចរិតនយោបាយប្រឆាំងសកម្មជននយោបាយហើយដោះលែងពួកគេមកវិញជាបន្ទាន់នឹងដោយឥតលក្ខខណ្ឌនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington ចាលោកអ្នកស្ដាប់ជាទីមេត្រីដល់ឡាយគណៈបកភ្លើងទៀនវិញមន្ត្រីបកនេះកំពុងស្វាស្វែងរកសម្ដែងគ្រប់គ្រងពីប្រជាប្រដ្ឋនៅខេត្តបន្ទាយមានជ័យបាត់ដំបងនិងខេត្តបៃលិនគណៈកាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022កាន់តែខិតជិតមកដល់មន្ត្រីសង្គមស៊ីវិលធ្វើការងារផ្នែកបោះឆ្នោតយល់ថាការធ្វើសកម្មភាពរបស់គណៈបកនានាគឺជាការផ្ដល់ជំរឿនដល់ប្រជាពលរដ្ឋនិងការសម្រេចចិត្តក្នុងការបោះឆ្នោតឲ្យគណៈបកដែលពួកគេគ្រប់គ្រងចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកសេចបណ្ឌិតពីរដ្ឋធានី Washington មេដឹកនាំគណៈបកភ្លើងទៀនប្រាប់អ្នកគ្រប់គ្រងខ្លួនថាបើពេលនេះគ្មានព្រះអាទិត្យដូច្នេះត្រូវយកភ្លើងទៀនជំនួសសិនដើម្បីអាចស្ដារប្រជាធិបតេយ្យនិងលើកកម្ពស់សិទ្ធិមនុស្សឡើងវិញប្រធានស្ដីទីគណៈបកភ្លើងទៀនលោកថៃសេថាអះអាងថាការចេញធ្វើនយោបាយរបស់គណៈបកភ្លើងទៀនឡើងវិញមិនមែនជាការបែកបាក់នៃក្រុមអ្នកប្រជាធិបតេយ្យទេប៉ុន្តែដើម្បីប្រមូលផ្ដុំអ្នកទាំងនោះឡើងវិញដែលបានបែកខ្ចាត់ខ្ចាយអស់រយៈពេល4ឆ្នាំមកនេះលោករំលឹកពលរដ្ឋដែលចូលរួមជាមួយនឹងគណៈបកនេះថាកុំឲ្យមានការភ័យខ្លាចលោកថ្លែងបែបប្រៀបធៀបថាការបាត់បង់ពលិព្រះអាទិត្យធ្វើឲ្យអ្នកប្រជាធិបតេយ្យមើលមុខគ្នាអត់ឃើញដូច្នេះគឺត្រូវការពលិភ្លើងទៀនមកបំភ្លឺដើម្បីបន្តការតស៊ូតទៅមុខទៀតតើយើងនៅសង្ឃឹមពលិព្រះអាទិត្យនឹងទៀតរះឡើងវិញនៅថ្ងៃស្អែកឬមួយក៏យើងត្រូវការភ្លើងទៀនដុតពលិយកនេះដើម្បីត្រូលពលិនៅក្នុងទូរស័ព្ទរបស់យើងពេលអត់ពលិព្រះអាទិត្យទេពេលយកពលិភ្លើងទៀនមានតម្លៃណាស់មិនចឹងលោកថៃសេដ្ឋាលើកឡើងបែបនេះនៅក្នុងពេលជួបសកម្មជនគណៈបកភ្លើងទៀនជិត100នាក់និងរៀបចំរចនាសម្ព័ន្ធគណៈបកនេះនៅខេត្តបៃលិននៅថ្ងៃទី22ខែធ្នូក្រោយពីលោកជួបសំណេះសំណាលជាមួយនឹងសកម្មជននៅខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី21ធ្នូប្រធានស្ដីទីគណៈបកភ្លើងទៀនរូបនេះក៏បន្តដំណើរទៅជួបអ្នកគាំទ្រនិងសកម្មជននៅខេត្តបាត់ដំបងបន្តទៀតនៅថ្ងៃទី23ធ្នូគណៈបកភ្លើងទៀនស្វាស្វែងរកការគាំទ្រពីពលរដ្ឋបែបនេះគណៈការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022កាន់តែខិតជិតចូលមកដល់លោកថៃសេដ្ឋាថាការពង្រឹងជើងក្រោមរបស់គណៈបកនៅតាមមូលដ្ឋានគឺមានសារៈសំខាន់និងដើម្បីការពារសិលឹកឆ្នោតជូនពលរដ្ឋដែលបានបោះឆ្នោតជូនគណៈបកនេះលោកថាពេលគណៈបកមានកម្លាំងគ្រប់គ្រាន់នឹងទៀមទាឲ្យមានការកែតម្រង់គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតផងដែរតកតោនឹងការលើកឡើងរបស់ប្រធានស្ដីទីគណៈបកភ្លើងទៀនដែលថាយកភ្លើងទៀនមកជំនួសព្រះអាទិត្យអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាគឺគ្រាន់តែជាវោហារសាស្ត្ររបស់អ្នកនយោបាយនិងមិនមានអ្វីគួរឲ្យចាប់អារម្មណ៍នោះទេលោកបន្តទៀតថាការដែលគណៈបកនេះរៀបចំជើងក្រោមដើម្បីការពៀសិលឹកឆ្នោតនឹងមានចំហកែប្រែស្ថាប័នបោះឆ្នោតគឺគណៈបកនេះត្រៀមខ្លួនចាញ់និងឡាំប៉ាមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនាពេលខាងមុខដល់ចាញ់អាចោតគេថាប្រឡំឆ្នោតស្លឹកឆ្នោតអានឹងមិនខុសអីពីតីតបកប្រឆាំងនោះទេកន្លងទៅខ្លួនឯងចាញ់ឆ្នោតគេខ្លួនឯងថាគេប្រឡំឆ្នោតអានឹងវាអញ្ចឹងខ្ញុំគន់ថាអញ្ចឹងការលើកឡើងរបស់មន្ត្រីរបស់បកភ្លើងទៀននឹងអានឹងត្រៀមចាញ់ហើយត្រៀមឡាំប៉ាទៀត
អ្នកសម្របសម្រួលផ្នែកអង្កេតរបស់អង្គការឃ្លាំមើលការបោះឆ្នោត Confrel លោកកនសវាងយល់ថាការធ្វើសកម្មភាពនយោបាយរបស់គណៈបកភ្លើងទៀននិងគណៈបកនយោបាយផ្សេងៗទៀតគឺជាការផ្ដល់ជំរើសឲ្យពលរដ្ឋម្ចាស់ឆ្នោតក្នុងការសម្រេចចិត្តអ្នកធ្វើការងារបោះឆ្នោតរូបនេះរំលឹកទៅពលរដ្ឋថាត្រូវមើលសកម្មភាពគណៈបកនយោបាយនិងលទ្ធផលដែលគណៈបកនយោបាយសន្យាមុនការបោះឆ្នោតអូជាឱកាសមួយដែលគាត់អាចពិនិត្យមើលដែរនៅក្នុងគណៈពេលនេះគាត់អាចមើលលទ្ធភាពថាតើអ្វីដែលជាជំរើសគាត់ក្នុងការសន្យាឬក៏ការបង្ហាញរបស់គណៈបកនយោបាយហ្នឹងថាតើពីមុនមកធ្លាប់បានទទួលនៅការសន្យាដែរទេឬមួយការសន្យាពីមុនរបស់គណៈបកនយោបាយវាជារឿងដដែលដែលមិនអាចនឹងមានអ្វីទៅរួចចាប់តាំងពីធ្វើសមាជនៅចុងខែវិច្ឆិកាមកគណៈបកភ្លើងទៀនបានធ្វើសកម្មភាពយ៉ាងផុលផុលទាំងការជួបជុំសមាជិកអ្នកគាំទ្រផ្ទាល់និងតាមបណ្ដាញសង្គម Facebook គណៈបកនេះបានលើកស្លាកបកតាមខេត្តនានារួមមានខេត្តកំពង់ធំសៀមរាបខេត្តកណ្ដាលព្រៃវែងនិងខេត្តតាកែវជាដើមបច្ចុប្បន្នតំណាងបកនៅតាមបណ្ដាខេត្តទាំងនោះកំពុងធ្វើសកម្មភាពលើកស្លាកគៀកោនិងប្រមូលអ្នកគាំទ្របកតាមស្រុកនិងឃុំទោះយ៉ាងណានៅរយៈពេលចុងក្រោយនេះសមាជិកខេត្តឧត្តរមានជ័យបានចាប់ខ្លួនសមាជិកគណៈបកសង្គ្រោះជាតិម្នាក់ដែលត្រៀមចូលរួមជាមួយនឹងគណៈបកភ្លើងទៀនកាលពីថ្ងៃទី15ខែធ្នូការធ្វើសកម្មភាពរបស់គណៈបកភ្លើងទៀនបែបនេះគណៈបកសង្គ្រោះជាតិនៅតែមិនទាន់មានតម្រុយណាមួយថានឹងរស់ឡើងវិញក្រោយតុលាការរំលាយចោលកាលពីឆ្នាំ2017ខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington មន្ត្រីសង្គមស៊ីវិលនិងសហគមន៍ការពារប្រជាទាមទារឲ្យអភិបាលខេត្តតឹងត្រែងអនុវត្តច្បាប់លើមន្ត្រីជំនាញដែលមិនអើពើបង្ក្រាបបទល្មើសប្រជានៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនការលើកឡើងនេះក្រោយតែប្រៃសហគមន៍មួយជាប់ដែនជំរកសត្វប្រៃឡង់ខេត្តតឹងត្រែងកំពុងឈានទៅរកការវិនិច្ឆ័យទាំងស្រុងជាសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សកម្មភាពពុស្ដាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណចាសលោកអ្នកស្ដាប់ជាទីមេត្រីតកតងនឹងរឿងទំនាស់ដីធ្លីវិញក្រុមហ៊ុន OCIC ដែលទទួលបានសិទ្ធិសាងសង់ពលានយន្តហោះថ្មីនៅក្នុងខេត្តកណ្ដាលនៅតែបន្តប្រើគ្រឿងចក្រកោះកាយផ្លូវទំនប់និងឈូសឆាយរំលោភយកដីធ្លីរបស់ប្រជាពលរដ្ឋដោយព្រមានចាប់ខ្លួនអ្នកភូមិដែលហ៊ានថតសកម្មភាពរបស់ពួកគេជាប្រជាពលរដ្ឋអះអាងថាពួកគាត់មិនជំទាស់នឹងការសាងសង់របស់ក្រុមហ៊ុននោះទេក៏ប៉ុន្តែស្នើឲ្យរដ្ឋាភិបាលពន្យាការដោះស្រាយវិវាទដីធ្លីនេះឲ្យបានឆាប់ឆាប់ដោយផ្ដល់សំណងដែលអាចទទួលយកបានចាប់ពីរដ្ឋធានី Washington លោកសនចន្ទថារាយការណ៍អំពីរឿងនេះចំនួនដីធ្លីរវាងពលរដ្ឋ3ឃុំក្នុងខេត្តកណ្ដាលនិង1ឃុំក្នុងខេត្តតាកែវជាមួយក្រុមហ៊ុន OCIC របស់អាជ្ញាពុងខៀវសែប្រជាពលរដ្ឋនៅមិនទាន់ទទួលបានដំណោះស្រាយនៅឡើយទេគណៈខាងក្រុមហ៊ុនបន្តសកម្មភាពរំលោភយកដីប្រគន់ដោយគ្មានផ្ដោតសំណងសម្រុំណាមួយទេប្រជាប្រមម្នាក់នៅភូមិកំពង់តឡុងលោកប៉ៅសុភៀមថ្លែងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី22ខែធ្នូថារយៈពេល2ថ្ងៃមុននេះក្រុមហ៊ុនបានឈូសឆាយដីធ្លីហួសដល់ទំនប់90ចូលដល់ដីលំនៅឋានពលរដ្ឋដែលនាំឲ្យមានការប៉ះទង្គិចពីសម្ដីគ្នារវាងក្រុមកម្មករនៅអ្នកភូមិលោកបន្តថាអភិបាលស្រុកកណ្ដាលស្ទឹងលោកអ៊ូសាវឿនមិនបានឈប់រយន្តចោះដោះស្រាយបញ្ហាជុំពលរដ្ឋនៅទីតាំងដីមានដំណោះទេបែរជាធ្វើដំណើរជីចូលទៅក្នុងការដ្ឋានក្រុមហ៊ុនទៅវិញលោកសោកស្ដាយនឹងទង្វើរបស់អាជ្ញាធរដែលបន្តអូសបន្លាយវិវាទនេះដោយមិនពលឺដោះស្រាយជូនដល់ពលរដ្ឋបែរជាបាក់ដៃឲ្យភេកីក្រុមហ៊ុនធ្វើសកម្មភាពតាមអំពើចិត្តគេអត់មានលទ្ធផលអីអត់បើស្រុកគេចង់ជួបយើងគេនិយាយល្អបើគេយើងទេទៅសួរគេគេថាគេរវល់គេឆ្លើយតែរវល់សិលមិញប្រាប់បងប្អូនខ្ញុំហ្នឹងទេទៅជាវាយស្រុកគាត់ឆ្លើយថាគាត់រវល់ប្រជុំគាត់បាត់តែគាត់និយាយតែប៉ុណ្ណឹងចប់អញ្ចឹងដំណោះស្រាយខាងអាជ្ញាធរគឺដូចអត់មានអីចេញហ្មងអាជ្ញាធរខេត្តស្រុកហ្នឹងគឺអត់មានអីជាស្ដេចដុំកំភួនទេបងវិទ្យុអស៊ីសេរីមិនតរអាចសុំការឆ្លើយតបរឿងនេះពីតំណាងក្រុមហ៊ុន OCIC នៅប្រលានយន្តហោះភ្នំពេញថ្មីលោកជូកុកខ្សែអភិបាលស្រុកកណ្ដាលស្ទឹងលោកអ៊ូចសាវឿននិងអភិបាលខេត្តកណ្ដាលលោកកុងសុផនបានទេនៅថ្ងៃទី22ខែធ្នូដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលជុំវិញរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតសង្កេតឃើញថាវិវាទដីធ្លីមួយនេះ
ៅតែមិនមានអាជ្ញាធរឬក៏ស្ថាប័នណាហ៊ានចេញមុខពលលឿនដោះស្រាយជូនដល់ប្រពរតក្រៅពីប្រាប់ឲ្យប្រពរតលោកដីឲ្យក្រុមហ៊ុនដំឡៃ8ដុល្លារក្នុង1មេក្រេលោកបន្តថាបញ្ហាដែលអាជ្ញាធរថ្នាក់ជាតិនិងក្រមជាតិមិនអាចហ៊ានអាកាត់ដោះស្រាយរឿងនេះបានដោយសារតែរដ្ឋាភិបាលគឺជាអ្នកផ្ដល់សិទ្ធិឲ្យក្រុមហ៊ុន OCSC ធ្វើការសាងសង់ពលលឿនយន្តហោះមីនីលោកយល់ថារដ្ឋាភិបាលគួរពលលឿនដោះស្រាយជូនដល់ប្រពរតដោយផ្ដល់សំណងសមរម្យណាមួយជូនដល់ប្រកបដែលបានឆាំដើម្បីឲ្យប្រកបយកប្រាក់ទៅទិញដីនៅរបងផ្សេងរនៅដោយសារតែប្រវត្តិមិនដែលប្រឆាំងគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលម្ដងណាទេធ្វើអញ្ចឹងវាធ្វើឲ្យជាប្រវត្តិនឹងរងគ្រោះហើយបន្តិចទៀតទៅគាត់រកដីនៅអត់បានទេមិនដឹងជាគាត់ទៅនៅកន្លែងណាអាហ្នឹងវាធ្វើឲ្យរដ្ឋាភិបាលហ្នឹងកាន់តែជាក្បាលហ្នឹងដោយសារតែកំណត់នៅភាពក្រីក្រហ្នឹងហើយបើសិនជាមានការពង្រឹងកតាយមិនមានការដោះស្រាយទេខ្ញុំឃើញថាបញ្ហាហ្នឹងវាកាន់តែធ្វើឲ្យធ្ងន់ធ្ងរទៅសម្រាប់ប្តីយុវជនចំនួនក្រោយយ៉ាងស្ដេចគឺសម្រាប់ប្តីកូនចៅរបស់នៃឋានៈដឹកនាំទាំងអស់ដែលត្រូវខ្លាយទៅជាអ្នកដឹកនាំថ្ងៃក្រោយទៀតវានឹងទទួលទម្ងន់រងពីប្តីដែលអ្នកដឹកនាំចំនួនហ្នឹងណាបាទកាលពីថ្ងៃទី9ខែធ្នូកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទៅទស្សនកិច្ចពិនិត្យមើលការដ្ឋានសាងសង់ប្រលានយន្តហោះថ្មីក្នុងខេត្តកណ្ដាលក៏ប៉ុន្តែលោកបានលើកជាសាធារណៈអំពីដំណោះស្រាយជូនដល់ប្រពរតដែលរងផលប៉ះពាល់ពីគម្រោងរបស់រដ្ឋាភិបាលក្នុងរបបនោះទេប្រជាប្រដ្ឋដឹងថាពួកគាត់តែងតែព្យាយាមរកដំណោះស្រាយពីក្រសួងណែដីក្រសួងហាផ្ទៃខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរដ្ឋសភាយូរឆ្នាំហើយក៏ប៉ុន្តែមកទល់ពេលនេះគមិស្ថាប័នរដ្ឋណាមួយហើយដំណាំពួកគាត់ទៅពិភាក្សាដើម្បីរកដំណោះស្រាយណាមួយជាមួយភេកីក្រុមហ៊ុននេះទេចំនួនដេតលីជាមួយក្រុមហ៊ុន OCSC របស់អាញាពងខៀវសែជាមួយនឹងប្រជាប្រដ្ឋសរុបជាង300គ្រួសារនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលអូបន្លាយជាង3ឆ្នាំហើយដោយពលរដ្ឋមិនព្រមទទួលយកសំណងដែលអាញាធូបផ្ដល់ឲ្យចន្លោះពី3ដុល្លារទៅ8ដុល្លារក្នុង1មេក្រេនេះទេក្រុមហ៊ុនសាជីវកម្មវិនិយោគក្រៅប្រទេសកម្ពុជាហៅកាត់ថា OCSCរបស់អញ្ញាពងខៀវសែដែលជាអ្នកចំនួនស្និទ្ធនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលសិទ្ធិសាងសង់ប្រលានយន្តហោះខ្នាតអន្តរជាតិមួយនៅទីនោះតាមគម្រោងក្រុមហ៊ុនសាងសង់រុយរ៉លនៅឆ្នាំ2023ប្រលានយន្តហោះថ្មីនេះវិនិយោគក្នុងទឹកប្រាក់ប្រមាណជាង 1,000 លានដុល្លារលើផ្ទៃដី 7,000 ហិកតាប្រជាប្រដ្ឋរងផលប៉ះពាល់ពីគម្រោងនេះស្នើសុំនាយករដ្ឋមន្ត្រីហ៊ុនសែនដោះស្រាយបញ្ចប់បញ្ហាដីធ្លីនេះប្រជាប្រដ្ឋបញ្ជាក់ថាពួកគាត់នៅតែបន្តការតវ៉ារហូតដល់មានដំណោះស្រាយសមរម្យណាមួយដែលអាចទទួលយកបានខ្ញុំសនចររថាវិទ្យុអេស៊ីសេរីរីការពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីមន្ត្រីសង្គមស៊ីវិលនិងសហគមន៍ការពារប្រៃឈើទាមទារឲ្យអភិបាលខេត្តតឹងត្រែងអនុវត្តច្បាប់លើមន្ត្រីជំនាញដែលមិនអើពើបង្ក្រាបបទល្មើសប្រៃឈើក្នុងដែនសមត្ថកិច្ចរបស់ខ្លួនស្របតាមក្រមប្រំពន្ធនិងបទបញ្ជារបស់រដ្ឋាភិបាលកសកម្មជនការពារប្រៃឈើពេលថ្មីៗនេះបានរកឃើញបទល្មើសប្រៃឈើនៅជាប់ព្រំដែនចម្រុកសត្វប្រៃឡង់ខេត្តតឹងត្រែងដែលកំពុងឈានទៅរកការវិនិច្ឆ័យទាំងស្រុងមន្ត្រីសង្គមស៊ីវិលនិងប្រជាសហគមន៍ការពារប្រៃឈើរស់នៅស្រុកថ្លាបរិវត្តខេត្តតឹងត្រែងសង្កេតឃើញថាអាជ្ញាធរមូលដ្ឋានខ្លះនិងមន្ត្រីជំនាញរដ្ឋបាលប្រៃឈើកំពុងជិះសេះលែងដៃមិនបង្ក្រាបបទល្មើសប្រៃឈើនោះទេបើទោះបីជាប្រជាពលរដ្ឋបានផ្ដល់ព័ត៌មាននិងបង្ហាញភស្តុតាងជាច្រើនក្តីក៏មន្ត្រីនគរបាលយុត្តិធម៌ទាំងនោះមិនចាត់វិធានការនោះដែរកាលពីសប្តាហ៍មុនមន្ត្រីសង្គមស៊ីវិលនិងប្រជាសហគមន៍មួយក្រុមបានចុះល្បាតប្រៃសហគមន៍ប្រទះឃើញដើមឈើធំៗជាច្រើនដើមដែលមានអាយុកាលរាប់រយឆ្នាំត្រូវគេកាប់ផ្ដួលដើម្បីយកឈើធ្វើអាជីវកម្មនិងមានសកម្មភាពកាប់ទន្ទ្រានដីប្រៃសហគមន៍កាន់តែរីកធំឡើងអស់ជាង300ហិកតាពុំឃើញអាជ្ញាធរទប់ស្កាត់នៅឡើយមន្ត្រីសម្របសម្រួលសមាគមអាត60ខេត្តតឹងត្រែងលោកប៊ីវ៉ានីប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី22ខែធ្នូថាអាជ្ញាធរភូមិឃុំស្រុកនិងមន្ត្រីជំនាញរដ្ឋបាលប្រៃឈើស្រុកថាឡាបរវត្តនៅតែគ្មានសុឆន្ទៈច្បាស់លាស់ថែទាំប្រៃអភិរក្សឲ្យគង់វង្សនោះឡើយលោកបន្តថាអាជ្ញាធរខ្លះទៀតក៏មានជាប់ពាក់ព័ន្ធការកាប់ទន្ទ្រានដីប្រៃសហគមន៍បំពានច្បាប់ដែរហើយកម្រឃើញអាជ្ញាធរខេត្តនេះចោះទប់ស្កាត់នៅឡើយលោកក៏សំណូមពរឲ្យរដ្ឋាភិបាលនិងរដ្ឋបាលខេត្តតឹងត្រែងត្រូវហ៊ានអនុវត្តច្បាប់លើអាជ្ញាធរណាដែលជាប់ពាក់ព័ន្ធបទល្មើសប្រៃឈើនិងបណ្តែតបណ្តោយឲ្យជន់ល្មើសប្រព្រឹត្តបទល្មើសក្នុងដែនគ្រប់គ្រងរបស់ខ្លួនលើសពីនេះទៀតអាជ្ញាធរខេត្តត្រូវដកហូតដីប្រៃអភិរក្សដែលបានកាប់ទន្ទ្រានរួចហើយមកជាសម្បត្តិរដ្ឋវិញនិងចាប់ជន់ល្មើសមកដន្ទាទោសតាមច្បាប់
ឲ្យតែពាក់ព័ន្ធនឹងមន្ត្រីគឺដូចជាមិនមានការឃុំខ្លួនណាមួយច្បាស់លាស់ទេវាមានគ្រប់ឃុំដែលមានការកាប់ទន្ទ្រានដីព្រៃរបស់រដ្ឋឬក៏ដីព្រៃសហគមន៍នឹងហើយអ្នកភៀសច្រើនអ្នកដែលនៅពីក្រោយនៃការកាប់ទន្ទ្រានដីព្រៃរបស់រដ្ឋដីព្រៃសហគមន៍នឹងជាមន្ត្រីរាជការសាធារណៈដូចជាទាហាននគរបាលដូចជាមន្ត្រីបកឋានខណ្ឌរដ្ឋបាលព្រៃឈើនឹងឯងដែលវាពាក់ព័ន្ធហើយក៏មានមន្ត្រីនៅសញ្ញាធុរស្រុកមួយចំនួនពាក់ព័ន្ធទៅនឹងដីព្រៃរបស់រដ្ឋនឹងដែរមន្ត្រីសង្គមសិវារូបនេះបន្ថែមថាមន្ត្រីរដ្ឋបាលប្រិឈើសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋានដែលទទួលបានប្រាក់ខែពីរដ្ឋគឺមានតួនាទីអនុវត្តច្បាប់ប្រិឈើមិនបានបំពេញភារកិច្ចស្របតាមច្បាប់ពេញលេញនៅឡើយប៉ុន្តែមន្ត្រីខ្លះបែរជាយកតួនាទីទទួលផលប្រយោជន៍ពីបទល្មើសប្រិឈើនិងខុបខិតជាមួយជនល្មើសដដែលជាច្រើនឆ្នាំមកហើយមិនឃើញរដ្ឋាភិបាលចាត់វិធានការនៅឡើយសមាជិកថាគុំម្នាក់ទៀតគឺលោកអុកម៉ៅថ្លែងថាក្រុមជនល្មើសនៅតែបន្តអារំលំឈើធំៗអស់រាប់ពាន់ដើមនៅរយៈពេល8ខែចុងក្រោយនេះហើយដែលធ្វើឲ្យប៉ះពាល់ដល់ទីកន្លែងអាស្រ័យផលព្រៃឈើរបស់ជនជាដើមភាគតិចគួយនិងជំរកសត្វព្រៃកម្ររស់នៅលោកថាក្រុមអ្នកកាប់ឈើប្រារណាយន្តជាច្រើនគ្រឿងកាប់ឈើធំៗរួចទន្ទ្រានដីធ្វើចំការដើម្បីពុះលក់ឲ្យឈ្មួញក្នុងតម្លៃជាមធ្យម5ហិកតា50,000ដុល្លាររីអាងាធោភូមិឃុំនៅតែបន្តចុះហត្ថលេខាធ្វើពាក្យស្នើសុំកាន់កាប់ដីធ្លីឲ្យជន់ល្មើសបំពេញបទបញ្ជារបស់អាងាធោខេត្តនិងអាងាធោជាតិលោកក៏បានបញ្ជាក់ថាប្រិយសហគមន៍នេះត្រូវគេកាប់ទន្ទ្រានអស់ជាង300ហិកតានៅរយៈពេល3ឆ្នាំចុងក្រោយនេះដោយជំនួសមកវិញដីចម្ការដំឡូងដំណាំជែកនិងដើមចន្ទទីគ្រប់គ្រងជាកម្មសិទ្ធិបុគ្គលជាទីលមុខមួយម៉ែត្រផ្ទៀកមុខមួយម៉ែត្រកន្លះហ្នឹងកាប់ដួលដល់ដីហើយទីមួយគេកាប់យកដើមឈើលក់ក្រោយមកបានគេកាប់យកជាជាដីនិយាយទៅទៅតឹងមក2គីឡូដីបន្តឲ្យ3គីឡូគេកាប់ប្រលំដួលដល់ដីហើយគេកាប់ទាំងយប់ទាំងថ្ងៃកាប់ទាំងសិនទៀតហើយមកកាប់ទាំងថៅទៀតដើមឈើទៀលដើមកកោះដើមផ្ទៀកដើមកគីរាប់ម៉ឺនដើមមិនរាប់ពាន់ទេរាប់ម៉ឺនប្រិយសាគុំភូមិឈើទៀលប្រើសមានផ្ទៃដី71,000ហិកតាស្ថិតនៅក្នុងឃុំចំការលើស្រុកថាឡាបរិវត្តខេត្តតឹងត្រែងព្រៃនេះបានចុះបញ្ជីទទួលស្គាល់ជាព្រៃអភិរក្សរបស់សហគមន៍តាំងពីឆ្នាំ2017ដោយមានការទទួលស្គាល់ពីក្រសួងកសិកម្មវត្ថុអសីស្រីមិនទាន់អាចសុំការបំភ្លឺរឿងនេះពីមេឃុំចំការលើលោកព្រះហែមបានណឡើយទេនៅថ្ងៃទី22ខែធ្នូដោយសារទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកឯនាយផ្នែករដ្ឋបាលប្រិឈើស្រុកថាឡាបរិវត្តលោកវ៉ាសុខាវិញមិនអាចសុំការបំភ្លឺបានដែរដោយលោកចុចផ្ដាច់ទូរស័ព្ទប៉ុន្តែអ្នកនាំពាក្យសាលាខេត្តទាំងត្រែងលោកម៉ែនគង់មានប្រសាសន៍ថាគណៈបញ្ជាការឯកភាពខេត្តនិងបញ្ជាឲ្យសមត្ថកិច្ចជំនាញទាំងអស់ចុះល្បាតដល់មូលដ្ឋានទាំងនោះដើម្បីអនុវត្តវិធានការច្បាប់ម៉ឹងម៉ាត់ចំពោះជនល្មើសណាដែលពាក់ព័ន្ធបទល្មើសប្រិឈើលោកថាអាញាធននឹងអនុវត្តករណីនេះតាមវិធានការច្បាប់ប៉ុន្តែលោកសុំការអនុញ្ញាតស្ដាប់របាយការណ៍ថ្នាក់មូលដ្ឋានជំនុនសិនដើម្បីរកហេតុផលបើមានការសម្រេចរបស់ថ្នាក់ដឹកនាំបែបណាលោកនឹងបញ្ជាក់ជូននៅពេលក្រោយវិធានការយើងអនុវត្តតាមវិធីសាស្ត្រច្បាប់យើងអាចគ្រាន់តែសង្ស័យឬគ្រាន់តែលើយច្បាប់នេះយើងស្រាវជ្រាវថាតើវាមានប្រកបទេទៅតាមនីតិវិធីនៃការអនុវត្តវិធានការនៃការអនុវត្តច្បាប់របស់ប្រេងកោបាល់យុទ្ធធរទៅប៉ុណ្ណឹងការការពារធនធានធម្មជាតិទោះជាយ៉ាងនេះក្តីមន្ត្រីសង្គមសីវរដែលចុះអង្កេតរឿងនេះបន្ថែមទៀតថាខេត្តស្ទឹងត្រែងមានប្រិយសហគមន៍ជាច្រើនតំបន់ទៀតក៏កំពុងប្រឈមនឹងការវិនិច្ឆ័យហិនហោចទាំងស្រុងដែររួមមានប្រិយសហគមន៍ឈើក្រញូងប្រិយសហគមន៍ភ្នំតាម៉ៅប្រិយសហគមន៍ដែនចំណុកសัตว์ស្ថិតនៅក្នុងឃុំសំអាងនិងប្រិយសហគមន៍ភ្នំកងោកក្នុងស្រុកថាឡាបរិវត្តជាដើមក្រមព្រហ្មទណ្ឌមាត្រា528និង529ចែងថាអ្នករាជការសាធារណៈឬបរដ្ឋដែលទទួលអាណត្តិដោយការបោះឆ្នោតមិនបានប្តឹងបរិហារដល់អាជ្ញាធរតុលាការឬក៏អាជ្ញាធរមានសមត្ថកិច្ចផ្សេងទៀតពីបទឧក្រិដ្ឋឬមជ្ឈិមដែលខ្លួនបានដឹងក្នុងដែនសមត្ថកិច្ចរបស់ខ្លួនគឺត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ6លានរៀលរដ្ឋបុគ្គលណាដែលបានដឹងពីបទឧក្រិដ្ឋមិនប្តឹងបរិហារដល់អាជ្ញាធរតុលាការឬក៏អាជ្ញាធរមានសមត្ថកិច្ចផ្សេងៗក៏ត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់100,000រៀលទៅ200,000រៀលអាស៊ីសេរី
ចាលោកលានកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកលានៀងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចាននាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា